a vai, បាទសូមជម្រាបសួរថ្ងៃនេះខ្ញុំមានលិខិតបកថាគតិយុត្តមួយរបស់ប្រទេសកម្ពុជាយើងដែលបានឲ្យអនុវត្តតាំងពីឆ្នាំ1991បាទនេះគឺជាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាដែលគេហៅកាត់ថាកិច្ចព្រមព្រៀងក្រុងប៉ារីណាអញ្ចឹងយើងប្រហែលជាបងប្អូនធ្លាប់បានឮឬក៏បានដឹងច្រើនហើយថាហេតុអីបានជាថ្ងៃទី23ខែតុលារៀងរាល់ឆ្នាំប្រទេសកម្ពុជាយើងបានអនុញ្ញាតឲ្យមន្ត្រីរាជការក៏ដូចជាបុគ្គលិកនៅសហគ្រាសឬស្ថានក្រុមហ៊ុនឯកជនទាំងអស់បានឈប់សម្រាកពីការងារដូច្នេះខ្ញុំមានខ្លឹមសារដើមនៃកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាដែលបានចុះកិច្ចព្រមព្រៀងនេះតាំងពីឆ្នាំ1991គឺនៅថ្ងៃទី23ខែតុលាអញ្ចឹងថាតើខ្លឹមសារទាំងស្រុងនៃកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយនៃចំនួនកម្ពុជានេះមានខ្លឹមសារយ៉ាងណានោះអញ្ចឹងខ្ញុំសូមធ្វើការអានជូននៅខ្លឹមសារទាំងស្រុងដែលមាននៅក្នុងអត្ថបទខាងក្រោមនេះចឹងនេះគឺជាមេតិកានៃកិច្ចព្រមព្រៀងហើយយើងមើលទៅខ្លឹមសារទាំងស្រុងតែម្ដងយើងចូលដល់ប្រមាណ1កិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាសូមអធិស្ឋានផងដែរដោយសារអត្ថបទនេះមានការស្កេនឬក៏ copy ច្រើនតពីមុនមកអញ្ចឹងវាព្រៀលបន្តិចពិបាកក្នុងការមើលម្យ៉ាងទៀតផាជាជំនាន់ឆ្នាំ1991នោះមិនដឹងថាអ្នកវាយអត្ថបទវាយជាអង់គ្លេសលេខឬក៏វាយតាមប្រព័ន្ធកុំព្យូទ័រទេអញ្ចឹងហើយវា font រាងញឹកហើយពិបាកមើលបន្តិចអញ្ចឹងប្រសិនបើបងប្អូនពិបាកមើលមេត្តាអធិស្ឋានអាចស្ដាប់សំឡេងក៏បានដែរបាទអញ្ចឹងយើងមើលទៅទាំងអស់គ្នាបណ្ដារដ្ឋដែលបានចូលរួមក្នុងសន្និសីទក្រុងប៉ារីស្ដីពីកម្ពុជាគឺអូស្ត្រាលីព្រូណដារូសាឡាបកម្ពុជាកាណាដាសាធារណរដ្ឋប្រជាមានិតចិនសាធារណរដ្ឋបារាំងសាធារណរដ្ឋឥណ្ឌាសាធារណរដ្ឋឥណ្ឌូនេស៊ីជប៉ុនសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យឡាវម៉ាឡេស៊ីសាធារណរដ្ឋហ្វីលីពីនសាធារណរដ្ឋសង្ហបុរីរាជាណាចក្រថៃឡង់សហភាពសាធារណរដ្ឋសង្គមនិយមសូវៀតរាជាណាចក្រអង់គ្លេសនិងអ៊ីរ៉ង់ខាងជើង
សហរដ្ឋអាមេរិកសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋសហព័ន្ធសង្គមនិយមយូហ្គោស្លាវីបាទអញ្ចឹងប្រទេសទាំងអស់នេះគឺជាប្រទេសដែលបានចូលរួមក្នុងការធ្វើកិច្ចព្រមព្រៀងនៃការដឹងឮនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលបានអនុម័តកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991នៅចំពោះវត្តមាននៃលោកអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីថែរក្សានិងការពារអធិបតេយ្យភាពឯករាជ្យជាតិឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអធិក្រិតភាពនិងឯករាជ្យភាពរបស់កម្ពុជាដោយចង់ស្ដារឡើងវិញនិងថែរក្សាសន្តិភាពនៅកម្ពុជាជំរុញការបង្រួបបង្រួមជាតិនិងធានាឲ្យមានប្រជាជនកម្ពុជាប្រើប្រាស់សិទ្ធិស្វ័យសម្រេចគោលការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដោយជឿជាក់ថាមានតែដំណោះស្រាយនយោបាយរួមមួយសម្រាប់ដំណោះស្រាយកម្ពុជាទេទើបបានដំណោះស្រាយរួមមួយដោយយុត្តិធម៌និងយូរអង្វែងហើយនឹងរួមវិភាគទានដល់សន្តិភាពនិងសន្តិសុខក្នុងតំបន់អន្តរជាតិដោយស្វាគមន៍ឯកកសាក្របខណ្ឌថ្ងៃទី28ខែសីហាឆ្នាំ1900បាទសូមអធិស្ឋានប្រហែលជា1990ភាសាវាលុបលុបមើលច្បាស់ដែលបានព្រមព្រៀងទាំងស្រុងដោយភាគីកម្ពុជាធ្វើជាមូលដ្ឋានសម្រាប់ដោះស្រាយនៃចំនួនកម្ពុជាហើយបន្តមកត្រូវបានយល់ព្រមជាឯកច្ឆន្ទដោយក្រុមប្រឹក្សាសន្តិសុខតាមសេចក្តីសម្រេចចិត្តលេខ668នៅឆ្នាំ1990ចុះថ្ងៃទី20កញ្ញាឆ្នាំ1990និងដោយមហាសន្និបាតអសបបាទអសបនេះគឺអង្គការសហប្រជាជាតិតាមសេចក្តីសម្រេចចិត្តលេខ45.3ចុះថ្ងៃទី3អធិស្ឋានផងដោយសារលេខអត់ច្បាស់ថ្ងៃទី18ខ្ញុំសូមអានមិនច្បាស់ទេបាទសូមឡងថ្ងៃហ្មងខែតុលាឆ្នាំ1990ដោយសម្គាល់ការបង្កើតឡើងនៅក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជានៅហ្សាកាតាថ្ងៃទី10កញ្ញាឆ្នាំ1990ជាអង្គការស្ថាប័នស្របច្បាប់និងជាប្រភពអំណាចតែមួយគត់នៅកម្ពុជា
ដែលនៅក្នុងទូទាំងដំណាក់កាលអន្តរកាលជាតំណាងតម្កល់អធិបតេយ្យភាពនិងឯកភាពជាតិហើយដែលតំណាងកម្ពុជានៅបរទេសដោយស្វាគមន៍ការជ្រើសតាំងជាឯកច្ឆន្ទនៅសម្ដេចនរោត្តមសីហនុជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៅប៉េកាំងថ្ងៃទី17ខែកក្កដាឆ្នាំ1991ដោយទទួលស្គាល់ថាទូរនទីដ៏គង់ដល់ទូលំទូលាយរបស់អង្គសហប្រជាជាតិទៀមទាទៀមទាឲ្យបង្កើតអាជ្ញាធរបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិនៅកម្ពុជាយើងហៅកាត់ថាអ៊ុនតាក់ដោយមានផ្នែកយោធានិងផ្នែកស៊ីវិលដែលនឹងបំពេញកាតព្វកិច្ចដោយគោលរូបទាំងស្រុងដល់អធិបតេយ្យភាពជាតិរបស់កម្ពុជាដោយកត់សម្គាល់នៅសេចក្តីថ្លែងការណ៍នៅពេលចប់កិច្ចប្រជុំដែលបានប្រព្រឹត្តទៅនៅសាកាតាថ្ងៃទី8ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ1990នៅទីក្រុងប៉ារីនៅថ្ងៃទី21ដល់ថ្ងៃទី23ធ្នូឆ្នាំ1990នៅប៉ាតាយាថ្ងៃទី24ដល់ថ្ងៃទី26ខែមិថុនាឆ្នាំ1991នៅប៉េកាំងថ្ងៃទី16ដល់ថ្ងៃទី17ខែកក្កដាឆ្នាំ1991នៅប៉ាតាយាថ្ងៃទី26ដល់ថ្ងៃទី28ខែសីហាឆ្នាំ1991ព្រមទាំងកិច្ចប្រជុំនៅសាកាតាថ្ងៃទី4ដល់ថ្ងៃទី6ខែមិថុនាឆ្នាំ1991និងនៅញូវយ៉កថ្ងៃទី18ខែកញ្ញាឆ្នាំ1991ដោយស្វាគមន៍សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ717ឆ្នាំ1991ចុះថ្ងៃទី16ខែតុលាឆ្នាំ1991ស្ដីពីកម្ពុជាដោយទទួលស្គាល់ថាប្រវត្តិសាស្ត្រថ្មីប្រកបដោយសកម្មភាពរបស់កម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សនិងការមិនវិលត្រឡប់មកវិញនៅរបបនយោបាយនិងអំពើប្រព្រឹត្តពីអតីតកាលបានព្រមព្រៀងដូចតទៅនេះបាទអញ្ចឹងខ្ញុំអានជួនបាញ់នេះគ្រាន់តែជាកំណត់សម្គាល់កិច្ចព្រមព្រៀងឬក៏ព្រឹត្តិការណ៍សំខាន់មុននឹងឈានទៅដល់កិច្ចព្រមព្រៀងនៃចំនួននៃកម្ពុជានេះឥឡូវយើងចូលដល់ភាគទី1ការរៀបចំក្នុងដំណាក់កាលអន្តរកាលផ្នែកទី1ដំណាក់កាលអន្តរកាល
មេត្រាទី1ដើម្បីបំរើវត្ថុបំណងនៃសេចក្តីព្រមព្រៀងនេះដំណាក់កាលអន្តរកាលត្រូវចាប់ផ្ដើមពីពេលដែលបានចុះកិច្ចព្រមព្រៀងនេះចូលជាធរមានហើយត្រូវបញ្ចប់នៅពេលដែលរដ្ឋធម្មនុញ្ញដែលសភាធម្មនុញ្ញដែលបានជាប់ឆ្នោតតាមរយៈការបោះឆ្នោតជ្រើសរើសដោយសេរីនិងត្រឹមត្រូវដែលរៀបចំឡើងនិងបញ្ជាក់ដោយអង្គការសហប្រជាជាតិបានអនុរដ្ឋធម្មនុញ្ញហើយបានខ្លាចខ្លួនឯងទៅជាសភានីតិបញ្ញត្តិរួចបន្ទាប់មករដ្ឋាភិបាលថ្មីមួយត្រូវបានបង្កើតឡើងផ្នែកទី2អញ្ញាធិបណ្ឌោះអាសន្ននៃអសបនៅកម្ពុជាឬអង្គការសហវិជ្ជាជាតិនៅកម្ពុជាមេត្រាទី2 1ហត្ថលេខីទាំងឡាយលើក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអសបឲ្យបង្កើតអញ្ញាធិបណ្ឌោះអាសន្ននៃអសហ1នៅកម្ពុជាចាប់ពីពេលនេះទៅហៅកាត់ថាអន្តៈដោយរួមមានទាំងផ្នែកនៃយោធានិងផ្នែកស៊ីវិលដែលស្ថិតនៅក្រោមការទទួលខុសត្រូវផ្ទាល់របស់អគ្គលេខាធិការនៃអសបដើម្បីសម្រេចគោលបំណងនេះលោកអគ្គលេខាធិការនៃអសបត្រូវបានតែងតាំងពិសេសម្នាក់ឲ្យបំពេញភារកិច្ចក្នុងនាមរបស់លោក2ហត្ថលេខីទាំងឡាយក៏ស្នើថែមទៀតដល់ក្រុមប្រឹក្សាសន្តិសុខឲ្យគ្របដណ្ដប់លើអន្តៈនៅទូនាទីភារកិច្ចមួយដូចដែលបានចែងក្នុងកិច្ចព្រមព្រៀងនេះហើយត្រូវពិនិត្យការអនុវត្តភារកិច្ចនេះឲ្យបានជារៀងរាល់ឲ្យបានជាហូរហែតាមរយៈរបាយការណ៍ទៀងទាត់ធ្វើដោយលោកអគ្គលេខាធិការបាទយើងខ្ញុំសូមបញ្ចប់នៅការសិក្សាថ្ងៃនេះត្រឹមតែលេខ2នេះហើយផ្នែកទី2នេះហើយកម្មវិធីបន្តយើងនឹងសិក្សាផ្នែកទី3ដែលនិយាយអំពីក្រមរសាជាតិជាន់ខ្ពស់បាទសូមអរគុណសូមសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification